មុខម្ហូបកូរ៉េតំណងតំណងច្រើនណាស់បងប្អូនអើយណែនៅឃើញថាចង់ញ៉ាំមុខម្ហូបកូរ៉េអីបងប្អូនកុំរំលងហាងមកកន្លែងនេះបងប្អូនមកដឹងថាពេញចិត្តមកហ្មងមុខម្ហូបកូរ៉េពេញនិយមច្រើនណាស់បងប្អូនមាននៅកន្លែងហ្នឹងមិនថាជាសាច់អាំងបែបកូរ៉េអីយើងញ៉ាំជុំជុំគ្នាអីនៅហ្នឹងដាក់ plan មកបងប្អូនណាត់ថ្ងៃគ្នាមកឲ្យត្រូវមកមកញ៉ាំឈៀឈៀជុំគ្នាដាក់ជាមួយនឹងស្រាកូរ៉េតិចតិចទៀតឆ្ងាញ់មែនតើហើយហាងដែលខ្ញុំមកថ្ងៃនេះហ្នឹងគឺហាងអូប៉ាបងប្អូននៅបឹងកេងកងនេះអញ្ចឹងណាបងប្អូន ហើយហាងរបស់គេមកកន្លែងហ្នឹងមុខម្ហូបចាប់ពី4ដុល្លារអីឡើងទៅទេមុខម្ហូបធូរធូរថ្លៃបងប្អូនបងប្អូនចំណាយអស់60000នេះញ៉ាំបានគ្នាដល់2 3នាក់អីហ៎ហើយបងប្អូននេះជាមួយនឹងបាយកូរ៉េបាយច្បល់បាយអីនោះក៏ថាគឹមឈីស៊ុបគឹមឈីទូបូគីអីហ្នឹងពេញនិយមមុខម្ហូបជាច្រើនទៀតបងប្អូនអត់ស្គាល់ឈ្មោះអស់ទេហើយបងប្អូនអានៅនឹងហាងនៅនឹងគេធ្វើដោយចុងភៅកូរ៉េផ្ទាល់ហ្មងអញ្ចឹងបានមុខម្ហូបរបស់គេចេញមកមួយមួយគឺថាចំចំអញ្ចឹងដាក់ថ្ងៃអត់ត្រូវមកបងប្អូនចង់បានមុខម្ហូបអីមានមុខម្ហូបនឹងហើយបងប្អូនមកកុំភ្លេចហៅជើងមាន់របស់គេនេះបងប្អូនជើងមាន់របស់គេបែបហិលហិលចេញមកបែបដូចថាផុយផុយឆ្ងាញ់មែនតែនមកហ្មងអូអានេះញ៉ាំជក់អង្គៀមអីឆ្ងាញ់មែនតែនហើយមុខម្ហូបច្រើនណាស់បងប្អូនអើយអាមុខម្ហូបខ្លះស្គាល់ឈ្មោះសឹងតែថាមិនអស់ទេប៉ុន្តែអីដែលខ្ញុំចូលចិត្តជាងគេនៅនឹងហ្មងនេះបងប្អូនគឺជាសាច់អាំងហ្នឹងហើយអាំងបែបក្រៀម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 គេមានបន្លែរបស់គេរៀបចំលើនឹងជុំវិញហ្នឹងមើលទៅទំនងញ៉ាំមែនតើបងប្អូននេះដាក់របៀបថាសដាច់បដោះអីហេជាមួយនឹងទឹកជ្រលក់របស់គេដែលគេឲ្យមកហ្នឹងទៀតអូយផ្ទាប់ញ៉ាំជាមួយនឹងសាឡាត់អីហ្នឹងញ៉ាំឆ្ងាញ់មែនតើហើយបើសិនជាអាំងយកឲ្យថាក្រៀមជាងនឹងថែមទៀតខ្ញុំគិតថាកាន់តែថារសជាតិទៅអូយបំភ្លេចអត់បានហ្មងហើយជាងមកដែលខ្ញុំប្រាប់មិញហ្នឹងនេះបងប្អូននេះអត់ស្វិតអត់អីទេបងប្អូនខំមកដាច់ផុយមកដាច់ផុយមកហើយដល់ពេលដែលរសជាតិរបស់គេហ្នឹងគឺហឹលហឹលតិចតិចញ៉ាំឆ្ងាញ់ណាបងប្អូនហើយហើយនៅហ្នឹងគឺសប្បាយញ៉ាំមែនទែនបងប្អូនឲ្យមកអញ្ចឹងទៅហៅមុខម្ហូបអីមកមុខម្ហូបគឺឆ្ងាញ់ឆ្ងាញ់បងប្អូនមកមានអារម្មណ៍ក្នុងការញ៉ាំពេលដែលយើងមកហត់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 ដាក់ជាមួយនឹងមុខម្ហូបដែលយើងថាចង់ញ៉ាំមុខម្ហូបដែលថាត្រូវទៀតអែមហើយនេះគឺជាហាងរបស់គេណាបងប្អូនវាយនៅក្នុង location ទៅគឺដាក់អូប៉ា24ម៉ោងកូរ៉េ restaurant អីទៅគឺនឹងមកដល់ហើយនេះបងប្អូនទីតាំងរបស់គេនៅបឹងកេងកងមកអញ្ចឹងបងប្អូនទីតាំងហាងរបស់គេគឺអញ្ចឹងបងប្អូន vibe ចេញមកគឺថាបែបកូរ៉េចំមកហ្មងអញ្ចឹងពេលដែលបងប្អូនចូលមកទៅគឺនឹងឃើញការរៀបចំគេនៅក្នុងហ្នឹងចេញមកស្អាតហើយបងប្អូនមានកន្លែងថតរូបច្រើនបងប្អូនអាចថត selfie អីលេងអញ្ចឹងណាហើយទីតាំងហាងរបស់គេអញ្ចឹងបងប្អូនមិនមែនថាមកថតថាឆ្ងាញ់ឆ្ងាញ់ហាងគេអត់មនុស្សអីណាមនុស្សឡើងពេញហាងហ្មងបងប្អូនមកញ៉ាំអញ្ចឹងបើថាញ៉ាំអស់50ដុល្លារអីទៅគេនឹងមាន free បន្ទប់ច្រៀងខារ៉ាអូខេឲ្យយើង2ទៅ3ម៉ោងដែលឥតគិតថ្លៃគេមាន game មានអីតំណងបងប្អូនហើយបើបងប្អូនមកធ្វើការផ្ដល់ផ្កាយ5នៅក្នុង location ណាខាងហាងនឹងផ្ដល់ជូនភេសជ្ជៈឲ្យយើងញ៉ាំភ្លាមភ្លាមនៅនឹងមកហ្មងបងប្អូនសម្រាប់អបអរគម្រប់ខួប5ឆ្នាំរបស់ហាងអូប៉ាហ្នឹងគេមានថា promotion បងប្អូនមកអញ្ជើញមកញ៉ាំអញ្ចឹងក្នុងហាងនោះអស់30ដុល្លារគឺនឹងទទួលបានគឹមជី free ចំនួនកន្លះគីឡូទៅហើយបងប្អូនអញ្ចឹងកុំភ្លេចទេបងប្អូនណាត់ថ្ងៃគ្នាថ្ងៃណាតនេះអីមកញ៉ាំឈៀឈៀនៅក្នុងហាងអូប៉ានេះបងប្អូនធានាថាមិនឲ្យខកបំណងទេមុខម្ហូបកូរ៉េជាច្រើនបងប្អូនអាចរើសបានតាមចំណូលចិត្តអញ្ចឹងណាបងប្អូនអញ្ចឹងកុំភ្លេចណាត់គ្នាមកណា Bye.